្រៃមកទូរទស្សនិកជនបន្តនេះគឺជាគូទី2ដោយដែលយើងខ្ញុំបានជម្រាបជូនថាសម្រាប់កម្មវិធី200មីលាន Money Drop រដូវកាលទី2សម្រាប់អស់លោកអ្នកចូលចង់សាកល្បងនូវសមត្ថភាពចំណេះដឹងទូទៅជាពិសេសចង់បានលុយដល់ច្រើនសន្ធឹងធាប់ដូច្នេះសូមកុំភ្លេចចូលរួមហើយរងចាំមើលតើគូទី2នេះអាចនឹងទទួលបានលុយពីកម្មវិធីរបស់យើងខ្ញុំបានឬទេនៅក្នុងពេលនេះសម្រាប់បៃខណារីមួយគូដែលជាគូទី2នេះគឺតម្រូវទៅលើមិត្តភ័ក្ដិនឹងគ្នាសូមស្វាគមន៍ដល់កញ្ញាលីណានិងកញ្ញានីតាសួស្ដីលីណានីតាបាទនីតាលីណាចាបាទជាមិត្តភ័ក្ដិនឹងគ្នាចាបានឆ្នាំហើយចិត្តមួយឆ្នាំហើយចិត្តមួយឆ្នាំហើយតែមិនចឹងសប្បាយចិត្តទេឃើញបេក្ខជនគូមុនគាត់បានលុយស្វាយសង្ឃឹមថាដូចគាត់អត់សង្ឃឹមថាបានលើសគាត់លើសគាត់ហ្មងខ្ញុំយកដូចគាត់មែនទេចាគេត្រៀមលក្ខណៈអីខ្លះដើម្បីចូលរួមបានត្រៀមសំណួរមួយចំនួនអញ្ចឹងហ៎ខ្ញុំត្រៀមចំណេះដឹងដែលគាត់បានរៀនមកតែគេលីណាសប្ដាហ៍ថ្ងៃធ្វើអីលីណាអឺធ្វើការនៅក្នុងក្រុមហ៊ុនមួយអញ្ចឹងផ្នែកអីផ្នែករដ្ឋបាលរដ្ឋបាលចនីតាខ្ញុំតោះធ្វើការក្រុមហ៊ុនដែរផ្នែកធនធានមនុស្សធនធានមនុស្សណាចាបាទហើយអ្នកទាំងពីរបើសិនជាឈ្នះលុយដោយអ្នកទាំងពីរមុនតើតាយកធ្វើអីខ្ញុំយកចង់បើក business មួយអញ្ចឹងនេះមួយចាខ្ញុំក៏ដូចគ្នាដូចគ្នាអញ្ចឹងសូមពិនិត្យលុយស្វាគមន៍អបអសាទរមួយបងបាទខ្ញុំហីបាទបោះខ្ញុំហីបោះអ្នកទាំងពីរដែលត្រូវប្រគល់ឲ្យលេងសូមយកឥឡូវទៅបានអត់ទេអត់ទេសូមម្ដុំទុកចាក់សាំងទីម្ដងទៅអូអត់ទេម្ដុំនេះ4លានលោកសាំងប្រហែលលីត្រចាក់ទៅហ្នឹងជីករត់ក្រោះឲ្យគេកាត់ក្រោយតិចអូនភិកច្រើនឲ្យតែបាយកជនបាយខានារីណាមកសួរខ្ញុំខាងលុយនេះបោះខ្ញុំប្រហែលចាញ់ហ្មងអូយម៉ែឯងក៏មិនញ៉ៃអញ្ចឹងឥឡូវខ្ញុំសុំដកពាក្យក៏បានដកពាក្យចាំថាពេលឈ្នះបានខ្ញុំមែនតើណាអាហ្នឹងត្រូវដូចតែព្រីងមកអញ្ចឹងមុនហ្នឹងពីអ្នកគេដាក់សួរអញ្ចឹងឯងគេខំប្រឹងលីឈ្នះឯងចាគេអញ្ចឹងត្រៀមហើយនៅត្រៀមហើយឯងដូច្នេះចាប់ដើមជាបន្តកម្មវិធី200មីលាន Money Drop បាទសូមអ្នកទាំងពីរមើលទៅកាន់ LED ប្រាក់ចំនួន200លានរៀលហើយសម្រាប់សំណួរទី1ប្រធានបទមាន2គឺស្នាដៃការបោះពុំបាទងាកមកវិញស្នាដៃការបោះពុំបាទស្នាដៃឬក៏ការបោះពុំស្នាដៃបាទស្នាដៃខ្ញុំដឹងច្រើនគាត់ថាពេលខ្លះខ្ញុំបាយអ្នកនិពន្ធវាច្រើនសូមជឿស្នាដៃស្នាដៃចា៎បាទនេះទី2សម្រាប់ជ្រើសរើសយកប្រធានបទស្នាដៃសូមមើលទៅកាន់ទូចម្លើយឯអាដាមហ៊ុនហេងកវីជុំមុនធឿនលោកសុកជំនូលោកស៊ុំសារឿនសំនួរសួរថាតើបទស្ដាយឈ្មោះនិស្សិតរបស់ផលិតកម្មរស្មីហងមាសត្រូវបាននិពន្ធដោយអ្នកណាឯអាដាមហ៊ុនហេងកវីជុំមុនធឿនលោកសុកជំនូឬក៏លោកស៊ុំសារឿនស្ដាយឈ្មោះនិស្សិតសូមសំណាងឡោហើយតាមតា
តោះចាប់រួយអប់ប្រាប់អប់តាមួនតាមទីតាមួយតាមមួយតាមទីមួយគូហូរសាផងសងអត់ឲ្យប្រងឆ្លើយអូសអត់តិចឬអូនផ្លេចហើយខ្លួនជានិស្សិតណាគេជាងបត់ហ្នឹងដូចទូប្រុសអ្នកណាគេទេខ្ញុំផ្លេចបាត់ហើយអ្នកដើរទូនេះដូចជាយុទ្ធរាឆាននេះកាលហ្នឹងស្ដាយខ្លួននិស្សិតទូហូរសាបងសងអូនឲ្យប្រងឆ្លើយឬអស័យមកផ្លេចហើយมันยอกไอ้ดำหุ่นแห้งมาซ้อมนัวซ้องโอนตื้อเล่งเล่งปีรอยเลียนนาคเม้งให้อัดยอชงอได้สับวันนั้นอัดได้ได้ปันใต้อัดดังเออแค่ปนนั้งโอ้บอดนี่หลับใบนาก็กราบมองบอดนั้นอ่ะจิมแซกคือหาไฟลุกรุกนิสิตខ្ញុំខំមួយថ្ងៃខ្ញុំឈៀងប្រហែលជាបត់ស្បាយឈ្មោះនិស្សិតហ្នឹងប្រហែលជា7ទៅ8ដងហ៎ហើយមួយថ្ងៃធ្លាប់ស្ដាយមែនបាទមិនស្ដាយទេតែស្រឡាញ់អត្ថន័យកាលពេលចំនួនចេញមកបត់ហ្នឹងយើងនៅនិស្សិតនោះបាទតែបងមិនស្ដាយទេបត់ចម្រៀងបងអាឡ័យត្រឹមគេហៅថានៅអត្ថន័យសំណោះឬក៏គេហៅថាគិតអណិតមនុស្សប្រុសក្នុងបត់ចម្រៀងប៉ុន្តែបងស្ដាយនៅលុយរស់ហ្នឹងដែលត្រូវបាត់បង់ទាំង200លានអូយម៉ៃកុំនិយាយចឹងខ្ញុំភ័យណាកងតភ័យភ័យតអីភ័យខ្លាចបាត់បងបាត់បាត់ហ្នឹងមិនមែនបាត់ពីដើមទេណាចាបាទបាត់ហ្នឹងគឺបាត់សម័យទេចាញ់ឆ្នាំដូចទុំ9ជាង2000ឯហ្នឹងទស្សវត្ស90 2000ឯហ្នឹងប៉ុណ្ណឹងបាទថ្មីថ្មីហ្នឹងទេដូច្នេះសម្រាប់សំណួរដែលសួរថាតើបាត់ស្ដាយឈ្មោះនិស្សិតរបស់ផលិតកម្មរស្មីហងមាសត្រូវបាននិពន្ធដោយអ្នកណាចម្លើយទី1ឯកឧត្តមហ៊ុនហេងមិនមានទឹកប្រាក់កវីជុំវុនធឿនចម្លើយទី2លុយមាន6 8 10 12 13ដុំបាទ52លានរៀល13ដុំចំណែកឯចម្លើយទី4លោកសុំសរឿន6 8បាទដូច្នេះលុយ32លានរៀលទៀតបន្តទៅចម្លើយទី4និង116លានរៀលចម្លើយទី2អទី3ឆ្លើយថាលោកសុកចំនួនស្ដាយឈ្មោះនិស្សិតកម្រិតបរិញ្ញាខុសហើយលោកបងចាខុសហ៎ចាខុសបត់ធ្វើបត់អត់ត្រូវទេមិញខុសតុងអា I'm sorry ទូរស័ព្ទបងសោះអូនអស់លុយ200លានត្រូវអត់ឡើងត្រូវអត់អូខេតោះឡើងមកខាងមុខដាក់ដៃលើលុយថាតើចម្លើយមួយណាដែលជាចម្លើយត្រឹមត្រូវសូមទៀងទាត់ទាំងអស់គ្នា